តសរាគិជនជាទីមេត្រីប្រព័ន្ធផ្សព្វផ្សាយស៊ុដង់ដកស្រង់នឹងចេញផ្សាយពីសារព័ត៌មាន CGTN នាថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2021បានចេញផ្សាយថានាយករដ្ឋមន្ត្រីស៊ុដង់លោកហាំដុកបានយល់ព្រមត្រឡប់ទៅដឹកនាំរដ្ឋាភិបាលសាជាថ្មីក្រោយពីโรคលោកត្រូវបានយោធានៅក្នុងប្រទេសដំបងអាហ្វ្រិកខាងជើងមួយនេះបណ្ដឹងរុកលោកចេញពីអំណាចកាលពីពេលថ្មីៗនេះ នៃយុក្រម ंत्री សូដង់លោកអាប់ដាឡាហាំដុកបានយល់ព្រមត្រឡប់ចូលកាន់តํานាញសាជាថ្មីនិងដឹកនាំរដ្ឋាភិបាលអន្តរការ al មួយនៃប្រទេសសូដង់បន្ទော်ពីយោធានៃប្រទេសក្នុងតំបន់អាហ្វ្រិកខាំងជើងមួយនេះតើបតែធ្វើរបប្រហារបណ្ដឹងរុកលោកពីអំណាចកាលពីពេលថ្មីថ្មីនេះនេះបាទតាមប្រព័ន្ធផ្សព្វផ្សាយសូដង់ដកស្រង់ចេញផ្សាយដោយសារព័ត៌មាន CGTN នៅថ្ងៃពុ த் ទី3ខែវិច្ឆិកាឆ្នាំ2021ទូតទទួលសូដង់អល់ហា that's tb ដែលប្អាយលើប្រពន្ធដែលខ្លួនទទួលបានបានឲ្យដឹងថាលោកហាំដុកបានយល់ព្រមលើលក្ខខណ្ឌក្នុងការត្រឡប់ចូលកាន់ដំណើរសាជីថ្មីនិងដឹកនាំរដ្ឋាភិបាលអន្តរការមួយនៃប្រទេសសូដងជាធននៅនឹងការដោះលែងអ្នកទុននយោបាយដែលកំពុងជាប់ឃុំប៉ុន្តែប្រពន្ធสนับสนุนលោកហាំដុកបានអះអាងថានាយករដ្ឋមន្ត្រីអស់អំណាចនោះនេះមិនបានឈានដល់កិច្ចព្រមព្រៀងណាមួយជាមួយយោធាសូដងនោះទេខណៈកិច្ចចរចាកំពុងដំណើរការនៅឡើយ បញ្ជាក់ថានាយករដ្ឋមន្ត្រីស៊ូដងលោកអាប់ដាលាហាំដុកនិងមន្ត្រីជាន់ខ្ពស់មួយចំនួនទៀតត្រូវបានចាប់ខ្លួនក្នុងការធ្វើរដ្ឋប្រហារដោយយោធាកាលពីថ្ងៃទី25ខែតុលាកន្លងទៅនេះលោកហាំដុកនិងភរិយាត្រូវបានករាកថាបច្ចុប្បនកំពុងជាប់ឃុំនៅឯកេហដ្ឋានរបស់លោកក្រោមការរឹតបន្តឹងសន្តិសុខយ៉ាងខ្លាំងហើយសហគមន៍អន្តរជាតិក៏បានថ្កោលទោសរដ្ឋប្រហារនិងអំពើហិង្សាឲ្យយោធាដោះលែងអ្នកកំពុងជាប់ឃុំជាបន្ទាន់ផងដែរ